សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលស្តីអំពីការតាមដានរោគករណីឆ្លងកូវីដ -19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសនៅថ្ងៃច័ន្ទទី19ខែកក្កដាឆ្នាំ2021នេះស្តីអំពីការតាមដានរោគករណីឆ្លងកូវីដថ្មីមានចំនួន790អ្នកខណៈមានអ្នកជាសះស្បើយមានចំនួន1087អ្នក នឹងមានអ្នកស្រាប់ថ្មីមិញចំនួន22អ្នកគិតចាប់តាំងពីការផ្ទុះឡើងនៅព្រឹត្តិការណ៍សហគមន៍20ខែកុម្ភៈរហូតមកដល់ពេលនេះការឆ្លងរីដាលនៃជំងឺ Covid-19 ចាត់តកាន់ឡើងជារៀងរាល់ថ្ងៃសមបញ្ជាក់ផងដែរថាប្រទេសកម្ពុជាយើងក៏រកឃើញករណី Covid-19 ដំបូងផុតនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2000នៅបរិស័ទជຸດចិត្តនៅខេត្តប្រាសាទឫគិតមកដល់ពេលនេះ កម្ពុជាមានករណីវិជ្ជមាន Covid-19 សរុបមានចំនួន67,971នាក់អ្នកស្លាប់មានចំនួន1,128នាក់និងករណីជាសះស្បើយមានចំនួន60,017នាក់លោកលោកស្រីជាទទីគ្រប់ប្រជាបានការរៀបដោះដាល់ឆ្លងនៃជំងឺ Covid-19 មិនធំធොយនិងករណីស្លាប់បាត់បង់ជីវិតមានការបន្តឡើងជាលំដាប់និងប្រជុំហានៅបៃកពូ អ្នកន viên ក្រសួងសុខាភិបាលក៏បានបន្តអភិវឌ្ឍពីនេះដល់ប្រជាពលរដ្ឋយើងទាំងអស់គ្នាឲ្យមានការប្រងប្រាត់ក្ពោះដោយត្រូវមានការប្រងប្រាត់ផ្ដោតខ្លួនជាប់ជំនាញដើម្បីបង្កការាតត្បាតឆ្លងជាពិសេសការពីដល់ក្រមកុសលរបស់យើងនិងមិត្តភ័ក្ដិរបស់យើងដើម្បីកាត់បដិសាការាតត្បាតឆ្លងនៃសហគមន៍យើងទាំងអស់គ្នាជាមួយគ្នានេះដែរដល់បច្ចុប្បន្នមានការាតត្បាតឆ្លងនៃចំណុច COVID-19 បំលែងថ្មី Delta ណោមចូលមកក្នុងប្រទេសកម្ពុជាពីព្រោះ virus prototype data គឺជា virus ដែលកាចសាហាវដូច្នេះយើងសូមជាវិគ្ប្រសិនបើมันមានការចាំបាច់សូមមេត្តាគុំចេញពីផ្ទះទៅទីប្រជុំជុំជាពិសេសទៅទីផ្សារក្នុងទីប្រជុំជនມັນអោយលឺពី15នាទីព្រោះ virus data វាអាចវាលុកចូលនៅក្នុងរាងកាយរបស់យើងយ៉ាងឆាប់រហ័សបងកោជាហានិភ័យខ្ពស់សម្រាប់សហគមន៍យើងទាំងអស់គ្នាតែគុំភ្លេច 3កុំ3កាពី